ត់ចូល ហេអញមកមុនថ្ងៃណាជំរាបសួរបង ដាក់ពាក្យធ្វើការមែន ចាធ្វើការ ហើយស្អីកំប្រុសហ្នឹង ភេទទី3លោក អាភេទទី3ហ្នឹងធនធានស្អុយហ្នឹងអាណាយកដោយសារតែភេទទី3ហ្នឹងធ្វើឲ្យបាត់ធនធានមនុស្សហ៎ណែពូប្រាប់ហ៎ខ្ទើយមានតែប៉ុណ្្នឹងបានហើយប្រជាជនមានតែ7 10លាននាក់បើមានតែ5 6លាននាក់ខ្សត់ធនធានមនុស្សអស់ហើយ អាមុខដូចត្រីជុលហើយក៏មើលងាយភេទទី3មកហើយកុំធ្វើភ្នែកលៀនអត់ដឹងអី ហីថៃពួកថ្ងៃនេះខ្ទើយដែរមែនឈឺចាប់មែន អើអញខ្ទើយអើអញក៏ខ្ទើយដែរហើយចុំមីកថតនោះថ្ងៃខ្ទើយអត់មីនោះ ចាខ្ទើយ ហើយបើថ្ងៃខ្ទើយដែរថ្ងៃមិនងើបមកអង្គុយវាទៀតហ្នឹងមកទៅផ្ទះសម័យនេះហើយដល់រើអាវខ្ទើយទៀតមិនដឹងជាក្រុមហ៊ុនត្រូវគ្រាប់បែកស្អីរើអាវខ្ទើយហ្មងហ្មង និយាយចេញមកដូចមានកំនុំជាមួយខ្ទើយហ្មងណា អញឈឺចាប់ហ្នឹងមែនតា ស្អីអងវាដៀលថ្ងៃឡើងមួយថ្ងៃគេទៅឈឺចុះ វាយកឲ្យកប់មាត់ជាវគ្គអវត្តគាត់ដឹងមិនទេនោះ ខ្ទើយគេធ្វើល្អមកកកោបអត់ហែកភ្នែកមើលទេ ហុយគ្រាន់តែចង់រកការងារធ្វើក៏ពិបាកដែរ អញឡើងចង់ធ្វើការគេហើយអញចង់រកស៊ី អឺចឹងលក់អនឡាញ ច្រឡងលក់អនឡាញកំស្រួលដែរអងពេលមានទុករកអ្នកអនឡាញដល់ទៅពេលគ្រាន់តែចាប់រួចរាល់នាំគ្នាជីជន់អ្នកអនឡាញចាប់រកអ្នកអនឡាញអញខ្ជិលវេទនាចិត្ត បាំងហាងកាហ្វេកូនខ្មែរត្រូវតែរួបរวมគ្នា គំនិតល្អហើយត្រេងរបស់យើងត្រូវតែធ្វើចេញពីដំណាំនិងផ្លែឈើរបស់ខ្មែរ អឺលពៅនឹងដំឡូង ល្អបើសិនជាត្រេងនឹងចេញទៅលក់ដាច់យើងបានចំណូលហើយយើងជួយដល់កសិករខ្មែរយើងទៀតសូមណែនាំត្រេងថ្មីពីកាហ្វេ Corner ចាត្រេងថ្មីនេះគឺពិសេសមែនតើដែលយើងយកផ្លែល្ពៅក៏ដូចជាដំឡូងយកមកច្នៃធ្វើជាត្រេងថ្មីតែម្ដងណាចាដែលត្រៀមចេញលក់នៅថ្ងៃទី11ខាងមុខហ្នឹងហើយនិយាយទៅនៅតែប្រហែលថ្ងៃទៀតទេចាហើយបើនិយាយពីរសជាតិវិញធានាថាឆ្ងាញ់តែម្ដងចាព្រោះអត់ឆ្ងាញ់ក៏អត់ចេញលក់ដែរចង់និយាយចឹងសំខាន់គឺសូមធានាឲ្យថាគឺជាល្ពៅក៏ដូចជាដំណាំនិងគ្រឿងផ្សំរបស់ខ្មែរយើងសុទ្ធសាធ100%ក្នុងហ្នឹងគឺមានកាហ្វេជាតិដែលក្នុងហ្នឹងគឺមានពីរមុខមានដូចជាកាហ្វេល្ពៅនិងកាហ្វេដំឡូងអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនគឺញ៉ាំទៅឈ្ងុយកាហ្វេក៏ដូចជាល្ពៅនិងដំឡូងពេញមាត់តែម្ដងអ្នកទាំងអស់គ្នាចូលចិត្តរសជាតិល្ពៅអាចកំងកាហ្វេល្ពៅចូលចិត្តរសជាតិដំឡូងកំងកាហ្វេដំឡូងហើយក្នុងនោះដែរសម្រាប់អ្នកដែលគាត់អត់ចេះកាហ្វេអាចញ៉ាំជាមួយនឹងតែល្ពៅទៅដោះគោក៏បានដែរមានគុជមានអីចឹងណាចឹងកុំភ្លេចថ្ងៃទី11គឺមានលក់គ្រប់សាខារបស់កាហ្វេ Corner ចា។